ការយាងចូលសោយទីវង្គតរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯករាជ្យជាតិខ្មែរចូលដល់គម្រប់7ថ្ងៃមកតែការនឹករណោះអឡឡៃប្រកបដោយក្តីរន្ធត់ឥតឧបមាចំពោះការបាត់បង់ព្រះភ័ក្រព្រះមហាវរក្សត្រ ព្រះបិតាឯករាជ្យជាតិខ្មែរពីលោកយើងទៅនេះធ្វើឲ្យប្រជានុរាស្ត្ររបស់ព្រះអង្គនៅគ្រប់មជ្ឈដ្ឋានរាជធានីខេត្តក្រុងស្រុកបាននឹងស្រមៃឃើញដល់ព្រះភ័ក្ររបស់ព្រះមហាវរក្សត្របានទៅចាប់បដិសន្ធិនៅក្នុងឋានព្រះច័ន្ទដែលជាភពដ៏ខ្ពង់ខ្ពស់ម្យ៉ាងទៀតនៅក្នុងរយៈពេលដែលប្រជាពលរដ្ឋកម្ពុជាកំពុងកាន់ព្រះរាជមរណៈទុកនិងគោរពព្រះវិញ្ញាណក្ខន្ធ ការយាងចូលសោយទីវង្គតរបស់សម្តេចឪសម្តេចតាសម្តេចតាទួតតាលួតព្រះមហាវរក្សត្រព្រះចៅក្រុងកម្ពុជានៅថ្ងៃទី21និង22ខែតុលាឆ្នាំ2012ត្រូវនឹងថ្ងៃ6និង7កើតខែអាសត់ឆ្នាំរោងចក្រធ្វើស័កពុទ្ធសករាជ2556ក៏មានអភូតហេតុមួយកើតឡើងធ្វើឲ្យទាំងព្រះសង្ឃ ពុទ្ធបរិស័ទប្រជាពលរដ្ឋនៅទូទាំងព្រះរាជាណាចក្រកម្ពុជាដែលឡែកនៅក្នុងខេត្តសៀមរាបតាំងប្រជាពលរដ្ឋខ្មែរភ្ញៀវទេសចរបរទេសបាននាំគ្នាគយគន់មើលព្រះភ័ក្រព្រះមហាវរក្សត្រអណ្ដែតផុសឡើងក្នុងរង្វង់ព្រះច័ន្ទនាថ្ងៃ6និង7កើតត្រូវជាថ្ងៃខួបគម្រប់7ថ្ងៃការយាងចូលទីវង្គតរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុ ព្រះមហាវរក្សត្រព្រះវររាជបិតាឯករាជ្យបរណភាពទឹកដីនិងឯករាជ្យជាតិខ្មែរដែលព្រះអង្គទ្រង់ដាក់ព្រះជន្មាសង្ខារលាចាកលោកពីកូនចៅចៅទួតប្រជានុរាស្ត្ររបស់ព្រះអង្គគ្មានថ្ងៃវិលត្រឡប់វិញឡើយដោយការធ្វើឲ្យអារម្មណ៍នៅដកជាប់ក្នុងស្វាមីភក្ត្រចំពោះព្រះមហាវរក្សត្រនិងប្រជាប្រិយភាពរបស់ព្រះអង្គក្នុងការបាត់បង់ព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់ឧត្តុង្គឧត្តម នៃសម្ដេចព្រះមហាវរក្សត្រព្រះវររាជបិតាឯករាជ្យជាតិខ្មែរដែលការបាត់បង់នៅទួនាទីអតីតព្រះមហាក្សត្រខ្មែរគ្មានគូប្រៀបទ្រង់បានបំពេញនៅព្រះរាជបូជនីយកិច្ចដើម្បីឯករាជ្យបរណភាពទឹកដីនិងឯកភាពជាតិខ្មែរប្រកបដោយព្រះបញ្ញាញាណភ្លឺថ្លាវាងវៃគ្រប់កលៈទេសៈហើយក៏ជាទុកដ៏ក្រៀមក្រំអណៃក្តីសង្វេគដ៏មហាធំធេងពោពេញទៅដោយក្តីសោកស្ដាយស្រណោះអាល័យរកទីបំផុតគ្មានរបស់ប្រជានុរាស្ត្រ ចំពោះព្រះមហាវរក្សត្រព្រះវររាជបិតាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលបានគង់ជាម្លប់ដ៏ត្រជាក់របស់កូនចៅចៅទួតរបស់ព្រះអង្គក្នុងរាត្រីនោះបងប្អូនប្រជាពលរដ្ឋទាំងក្មេងទាំងចាស់បានធ្វើការអុជធូបទៀនថ្វាយឧទ្ទិសជូនដល់ព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវរក្សត្រព្រះវររាជបិតាឯករាជ្យបរណភាពទឹកដីនិងឯកភាពជាតិខ្មែរសូមឲ្យព្រះដួងវិញ្ញាណក្ខន្ធរបស់ព
Yang the chap but some tea, no knong tan dog punk poor. Tam doi bum nong, the castro, my kern, a bopper gin uri, a bopper ung. Mulkern prepare pram have rex up man and that po lang. Knong or wong prechan, nung prebarum socket pop. Crop crop cheat, come by clean clit lie. Nung som out pre ung, ye cry, out po jay. Dot not the gnom, crop chant nat, montre di chica, gong come lang prap about. Nung prechin uri, con, nung prechin uri, chicon chai, chai toot. Chalut of Bapre Ang, no to tang prote compuchia, chuop no tie sick day socks on the peep cheering or hot totter.